នេះបងបងផ្ទះ B ចាជាងចាប់ផ្ដើមផ្ទះ B មួយទៀតហើយផ្ទះពងធ្វើនេះបងបងមកឥឡូវលក់តម្លៃបុកគ្រឹះឲ្យណាចាសម្រាប់ទិញផ្ទះអញ្ចេះបងបងមកឥឡូវលក់តម្លៃបុកគ្រឹះឲ្យចាំខ្ទង់4ខែជាងអីបាននៅឯបងបងប្រភេទ B4 បន្ទប់ណាចាប្រភេទ B4 បន្ទប់នេះយើងមានតម្លៃទាបបំផុតចាយើងមានតម្លៃបងលួ98,000ចារកាបងប្រាក់យើងមាន discount ពី1000ដល់15000ពីលើណាបងបងចា ជាមួយនឹងការ free កាត់ផងរឹងនិងថែមសម្ភារៈជាច្រើនមុខនៅក្នុងផ្ទះទៀតណាហានេះភ្ញៀវទិញដីមួយផ្ទះមួយចានិយាយទៅក្បាល20បដោយ19ចាអ្នកដែលទិញដីមួយផ្ទះមួយបែបហ្នឹងបងបងចាតម្លៃ2 10ម៉ឺនជាងចាបងបង2 10ម៉ឺនជាង3 10ម៉ឺនតិចតួចបងបងត្រណាបាននេះចាដី380ការ៉េចានេះភ្ញៀវសុំសង់ផ្ទះកដាដីទៀតចៃញ៉ាញ់ណាបងបងចា120,000ជាង130,000ជាងដីមួយផ្ទះមួយចាក្បាល20ចាក្បាល20បដោយ19ផ្ទះនេះណាហើយផ្ទះ model B បងបងតម្លៃ120,000ជាង130,000ជាងយើងមានតាមទីតាំងណាបងបងចង់បានដីធំអីអាចមើលបាននេះចាហើយអ្នកដែលទិញបុកគ្រឹះយើងកងត្រា6ខែចាចូលរស់នៅបានហើយយកមានកងត្រា2 3ឆ្នាំណាបងបងអធិស្ឋានចាកងត្រាចា4ខែជាងទៅ5ខែឬក៏យ៉ាងយូរ6ខែបាននៅហើយហើយមកបែកខាងនេះអម model B របស់យើងចាគឺមកបែកខាងនេះគឺអស់ហើយបងបងភ្ញៀវគាត់ចូលរស់នៅហើយចាភ្ញៀវគាត់រស់នៅច្រើនណាស់នេះ B ណាបងបងហ្នឹងអាមិញហ្នឹងក៏ B ដែរចានេះខ្ញុំឡាយអាជាងកំពុងធ្វើហ្នឹងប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 ងដែលចង់បានតម្លៃធូរបងបងមកឥឡូវអាគេកំពុងសង់ណាបងបងចង់បានផ្ទះកាន់សោចូលនៅក៏យើងមានដែរបើ LB នេះចាចង់បានខ្សែផ្ទះកាន់សោនៅក៏មានផ្ទះកំពុងសង់ក៏មានតែគាត់ថាផ្ទះកាន់សោចូលនៅជាមួយនឹងផ្ទះកំពុងសង់តម្លៃខុសគ្នាចាតម្លៃផ្ទះកាន់សោចូលនៅតម្លៃខ្ពស់ជាងបងបងនេះផ្ទះរបស់ប្រជាជនរបស់យើងនៅហើយចាប្រជាជនយើងនៅ80%ហើយបងបងចាបងបងចាប់អារម្មណ៍ថាទៅ page សួរព័ត៌មានលម្អិតថែមពីនាងខ្ញុំបានចាលើផ្លូវនេះបែរទៅជើងត្បូងអស់ហើយចាបើនៅលើមិញហ្នឹងនៅណាបងបងចាប្រភេទ B នេះ4បន្ទប់ហ៎បងបង4បន្ទប់គេង3បន្ទប់ទឹកសំណងឥដ្ឋ20សាច់ផ្ទះ8 11បងបងចាស្អាតហ៎បើសិនជាបងបងចាប់អារម្មណ៍កែងបែបហ្នឹងអីយើងនៅមានណាចាផ្ទះកំពុងសង់ចាបើសិនជាមកមើលផ្ទះកំពុងសង់អូកែងបែបហ្នឹងអាផ្ទះរួចរាល់ក៏មានដែរបងបងចាអាចមកមើលបានណាចាអញ្ចឹងបងបងចាចង់បានតម្លៃ special អីមកមើលអាគេកំពុងបុកគ្រឹះអាគេកំពុងធ្វើហ្នឹងចាចង់កែកុនចាបរិចបរួមបន្ទប់គេងបន្ទប់ទឹកអីបានមកស្រឡាញចាចង់ដូរអីដូរអីក្នុងផ្ទះបានទៀតណាគេកំពុងសង់ហ្នឹងស្រួលហ្នឹងបងចាហើយទិញផ្ទះគេកំពុងសង់ហ្មងអត់ហ៊ានតម្លាក់លុយច្រើនត្រូវឯបងចាតម្លាក់តិចតួចចា4 10 20 30អីចឹងទៅឬក៏អត់ដល់ហ្នឹងតម្លាក់ត្រឹមតែ5ក៏បានចាំផ្ទះហើយចាំមកបងផ្ដាច់ក៏បានតែទិញផ្ទះកំពុងសង់ណាបងបងចានេះខ្ញុំយើងនៅច្រើនហ្នឹងបងអើយចានេះអានេះ B អានេះ B ផ្លូវមួយទៀតក៏ B ដែរភ្ញៀវរបស់យើងនៅពេញហើយអានេះយើងលក់អស់ហើយនៅលើផ្លូវហ្នឹងនៅលើផ្លូវមួយទៀតលក់អស់ហើយបងបងចានេះនៅទីតាំងនេះចាកែងបែរមុខទៅជើងបែរទៅជើងត្បូងយើងមានចាំមកមើលមកឲ្យទិញអញ្ចឹងឲ្យចាំក្នុង4ខែជាងបាននៅហើយចាផ្ទះភ្ញៀវនេះហើយភ្ញៀវសត្វទិញបុកគ្រឹះទាំងអស់ចាបងបងចង់បានផ្ទះហើយក៏មានដែរចង់បានផ្ទះកាន់សោចូលនៅភ្លាមភ្លាមមានបងបងមកមើលមកចា